អ្នកធរទេទេជំនាញគឺកលិចទៅមើលផលប៉ះពាល់ដែលបណ្ដាលមកពីវិបត្តិសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនវិញគឺយើងបានដឹងរួចទៅហើយថាសង្គ្រាមដែលបានអូសបន្លាយរយៈពេលបើឥឡូវនេះចូលដល់3ខែគត់ឈានចូលដល់4ខែទៅហើយសង្គ្រាមនេះគឺនឹងអាចខ្លាយទៅជាប្រភពដ៏ធំមួយដែលនាំឲ្យកើតមាននៅវិបត្តិស្បៀងអាហារសកលលោកនៅពេលបច្ចុប្បន្ននេះដោយសារតែសង្គ្រាមនេះគឺបានធ្វើឲ្យអ៊ុយក្រែនមិនអាចនាំចិញ្ចឹមនៅធនធានចិត្តសំខាន់ៗរបស់ខ្លួនទៅការទីផ្សារនៅក្នុងតំបន់អឺរ៉ុបឯជា យ៉ាងសន្ធភាពពីខាងប្រទេសរុស្ស៊ីម្ល៉េះប៉ុណ្ណោះការវាយប្រហាររបស់រុស្ស៊ីគឺថែមទាំងប៉ះទៅលើឃ្លាំងស្ទុកទុញ្ញាជាតិសំខាន់ៗនៅក្នុងប្រទេសអ៊ុយក្រែនថែមទៀតផងនៅពេលនេះប្រធានគណៈកម្មការអឺរ៉ុបលោកស្រីអឺโซឡាវ៉ុនឌើឡេហ្គិនគឺកាលពីថ្ងៃអង្គារបានចោទប្រកាន់រុស្ស៊ីថាបានបាញ់ផ្លោងដោយចេតនាឬឃ្លាំងគ្រាប់ទុញ្ញាជាតិនៅទូទាំងប្រទេសអ៊ុយក្រែនដោយយកការគុតកងស្បៀងអាហារធ្វើជាអាវុធតែម្ដងជារួមគឺប្រធានគណៈកម្មការអឺរ៉ុបរូបនេះបានថ្កោលទោសនៅការកម្រៀមកំហៃរបស់ ឆ្លងតាមវេទិកាសេដ្ឋកិច្ចពិភពលោកនៅក្នុងទីក្រុងដាវុសប្រទេសស្វីសលោកស្រីវ៉ុនដឺឡេយិនបាននិយាយថាស្រូវសាលីប្រមាណជា20លានតោននៅតែជាប់គាំងនៅក្នុងប្រទេសអ៊ុយក្រែនគណៈដីកម្ពុម្ភផែសមុទ្រខ្មៅត្រូវបានបတ်នៅក្នុងអំឡុងពេលមានចំនួនលោកស្រីបាននិយាយថាវាមានន័យថាមណ្ដាប្រទេសដែលងាយរងគ្រោះរោងផលប៉ះពលនិងប្រជាជនដែលងាយរងគ្រោះនឹងរងຕົកលំដាក់ខ្លាំងបំផុតមុនពេលសង្គ្រាមប្រទេសអ៊ុយក្រែនគឺជាប្រទេសនាំចែងគ្របធនជាតិធំអំផុតមួយនៅលើពិភពលោក បន្តបន្ទាប់គ្នានេះដែររដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនលោក Grand Shops បាននិយាយថាចក្រភពអង់គ្លេសកំពុងពិភាក្សាជាមួយអ៊ុយក្រែនអំពីរបៀបជួយនាំយកគ្រាប់ធញ្ញជាតិចេញពីប្រទេសបន្ទាប់ពីរុស្ស៊ីបានបិទច្រកកំពង់ផែសមុទ្រលោក Shops បាននិយាយថាលោកមានក្តីបារម្ភខ្លាំងអំពីបញ្ហានេះដែលបានមើលឃើញថាតម្លៃស្បៀងអាហារពិភពលោកកានឡើងខណៈអ៊ុយក្រែនមិនអាចនាំចេញគ្រាប់ធញ្ញជាតិចិត្ត25លានតោន ជាកលេសចំពោះព័ត៌មានជុំវិញក្តីបារម្ភថ្មីមួយទៀតដែលសហគមន៍អឺរ៉ុបកំពុងតែចោលក្សែភ្នែកលើខាងប្រទេសចិនពិសេសនេះគឺជាការលើកឡើងពីស umn ាក់លោកស្រីអឺសូឡាវុនដឺលេជិនប្រធានគណៈកម្មការអឺរ៉ុបផងដែរដែលលោកស្រីបានលើកឡើងថាឧត្តមភាពផ្នែករ៉ែសំខាន់សំខាន់របស់ចិនវានឹងអាចខ្លាយជាអាវុធមួយដែលមានគ្រោះថ្នាក់ដូចអាវុធធម្មបុលដែលរុស្ស៊ីកំពុងតែកាន់នៅក្នុងដែនគម្រាមអឺរ៉ុបនេះដូចគ្នា អមរយិកាចុងក្រៅនេះក៏បានមើលឃើញថាសហភាពអឺរ៉ុបហាក់ដូចជាបានចោលកខ្សែភ្នែកខ្លាំងទៅលើខាងប្រទេសចិននឹងមានការប្រងប្រយ័ត្នខ្លាំងជាមួយនឹងខាងប្រទេសចិនបាទទោះបីជាប្រទេសចិននៅបន្តនៅស្ងៀមបាទมันបានបង្ហាញដល់ការគ្រប់គ្រងឬក៏ប្រឆាំងយ៉ាងណាជុំវិញរឿងរុស្ស៊ីឈ្លានពានអ៊ុយក្រែននេះយកមានការចូលរួមបន្ថែមពីលោកចិនសេរីមតាមດ້ານព្រឹត្តិការណ៍អន្តរជាតិមួយរូបទៀតរបស់ទូរទស្សន៍ពលរដ្ឋ BTV លោកសេរីមនៅពេលនេះខាងអឺរ៉ុបគេបានលើកឡើងដោយព្រៀបប្រដូចនៅប្រភពរ៉ែសំខាន់សំខាន់ដែលចិន ប្អ្អាយទៅលើប្រភពរ៉ែសំខាន់សំខាន់តទៅពិចិនដែរនោះគឺប្រៀបធៀបរ៉ែដែលចិនមាននោះគឺថាវាអាចខ្លាយទៅជាអាវុធដោយធម្មពលដែលរុស្ស៊ីកំពុងប្រើជាអាវុធប្រឆាំងជាមួយនឹងខាសហភាពអរ៉ុបអញ្ចឹងដែរឥឡូវនេះអឺរ៉ុបគេកំពុងតើនាំគ្នាលែងចង់ទិញធម្មពលពីរុស្ស៊ីហើយអញ្ចឹងការលើកឡើងនេះចង់មានន័យថាអឺរ៉ុបអាចនឹងឈានទៅឈប់នាំចូលឈប់ទិញប្រភពរ៉ែសំខាន់សំខាន់តទៅពិចិនដែរឬក៏យ៉ាងណា បាទ <Cornell> បើត <notamment Saint> ាមប្រធានគណៈកម្មការអរ៉ុបលោកស្រីអេសឡាវណ្ណាលេយិនມັນបានបជាកទេມັນបានបជាកត្រង់ថាអរ៉ុបឈប់ធ្វើពាណិជ្ជកម្មឈប់ទាញរ៉ែសំខាន់ៗរបស់ខាងប្រទេសចិននោះទេប៉ុន្តែគ្រាន់តែគេប្រៀបធៀបគេមើលឃើញពីគោលដៅពាណិជ្ជកម្មពីព្រោះគោលដៅពាណិជ្ជកម្មខាងសហភាពអរ៉ុបនឹងបានឈឺធ្ងន់រួយទៅហើយអំពី ពាណិជ្ជកម្មប្រេងអន្តរជាតិនឹងអូស្មានរបស់ប្រទេសជាមួយនឹងខាងប្រទេសរុស្ស៊ីដោយក្នុងរយៈពេលចិត្តមួយទសវត្សរ៍ចុងក្រោយនេះខាងសហភាពអឺរ៉ុបពឹងផ្អែកខ្លាំងទៅលើការនាំចូលប្រេងអន្តរជាតិនឹងអូស្មានពីប្រទេសរុស្ស៊ីដល់ពេលខាងរុស្ស៊ីបើកប្រតិបត្តិការសឹកពិសេសចូលទៅក្នុងប្រទេសអ៊ុយក្រែនខាងសហភាពអឺរ៉ុបមិនពេញចិត្តក៏បានដាក់ទណ្ឌកម្មប្រមាណ5-6កញ្ចប់ទៅលើខាងប្រទេសរុស្ស៊ីដោយកញ្ចប់ទី6នឹងគឺជាកញ្ចប់ដែលកាត់បន្ថយការនាំចូលប្រេង ដំណាក់ឧស្មាន់ពីរុស្ស៊ីឬកាត់ផ្ដាច់ទាំងស្រុងពីការនាំចូលប្រេងឥន្ធនៈនឹងឧស្មាន់ពីរុស្ស៊ីប៉ុន្តែការកាត់ផ្ដាច់នឹងមិនធ្វើឲ្យมันត្រឹមតែធ្វើឲ្យប៉ះពាល់ដល់ខាងរុស្ស៊ីទេខាងសហធាបមកអរបក៏ដូចគ្នាដែរបណ្ដាប្រទេសមួយចំនួននឹងបានស្រែកលោឡាមែនទែនមិនព្រមអនុវត្តតាមដំណកម្មសេដ្ឋកិច្ចដែលអរបដាក់ទៅលើប្រទេសរុស្ស៊ីដោយសារតែវាមានផលប៉ះពាល់កាលណាมันនាំចូលប្រេងឥន្ធនៈឬឧស្មាន់ពីខាងប្រទេសរុស្ស៊ីវាធ្វើឲ្យប្រទេសរបស់ខ្លួននឹងទទួលរង អ ல்ப ះពលដោយមានកង vast ខាតអូស្ម័ននឹងប្រេងឥន្ធនៈនៅលើទីផ្សារដែលដំណើរការរោងចក្រសហគ្រាសផ្សេងៗឬក៏ផលិតកម្មនានាគឺត្រូវរាំងស្ទះมันដំណើរការដោយសារតែគ្មានប្រេងឥន្ធនៈมันមានការគ្រប់គ្រងប្រេងឥន្ធនៈនឹងអូស្ម័នពីរុស្ស៊ីដោយឡែកខាងប្រទេសចិននឹងដោយដូច្នេះដែរខាងសហភាពអារ៉ាប់ក្រွမ်းតែមើលឃើញអំពីសារៈសំខាន់ទេសារៈសំខាន់ត្រង់ថា នៅពេលបច្ចុប្បន្នខាងសហភាពអរុបបាននាំចូលឈូងថ្មនាំចូលប្រេងនាំចូលដែកស៊ីលីកុនជាដើមនឹងជាពិសេសវត្ថុធាតដើមវាប្រាពីអរមាតេរៀលគឺវត្ថុធាតដើមសំខាន់សំខាន់សម្រាប់សម្រាប់ផលិតបន្ទះឈីបសម្រាប់កុំព្យូទ័រសម្រាប់ផលិតអាគុយរថយន្តឬក៏ថ្មសាកទូរស័ព្ទរាយមួយចំនួនសម្រាប់ផលិតកងហា ដែលដែលកងកងហាសម្រាប់ខ ճ លនឹងគេហៅតួប៊ីននោះណាដូចនេះទាំងចំណិចទាំងអស់នឹងឲ្យដែលធ្វើឲ្យសហភាពអរបបារមនឹងនៅត្រង់ថាឥឡូវនេះឆ្លុះជាមួយខាងរុស្ស៊ីកាត់បន្ថយឬបដការនាំចូលប្រេងពីរុស្ស៊ីធ្វើឲ្យខាងអរបនឹងរបួស អញ្ចឹងប្រសិនបើនៅពេលខាងមុខទេប្រសិនបើនៅពេលខាងមុខនឹងមានចំនួនជាមួយនឹងខាងប្រទេសចិនហើយដាក់តនកម្មលើប្រទេសចិនដោយកាត់បន្ថយឬកាត់បដិការនាំចូលអធនធានធម្មជាតិពីខាងប្រទេសចិននោះក៏ធ្វើឲ្យអរ៉ុបងឈឺដោយដែលរងគ្រោះដោយដែលនាំធម្មពលចូលមិននាំធម្មពលចូលពីប្រទេសរុស្ស៊ីដូចគ្នាចឹងដែរបាទបាទគេបានមើលឃើញថាមួយរយៈពេលចុងក្រោយនេះសហភាពអរ៉ុបហាក់ដូចជាបាត់តែ អឺចកបបរឿងច្រើនណាស់រំលឹកអំពីការប្រទេសចិនរហូតដល់ឈានទៅដល់ការព្រមៀនចិនកំឲ្យជួយដល់រុស្ស៊ីឲ្យកិច្ចចាញ់ទីតនកម្មដែលលោកហាងលិចដាក់ទៅលើប្រទេសរុស្ស៊ីផងឥឡូវនេះគឺនឹកឃើញដល់រឿង rare សំខាន់សំខាន់ដែលអឺរ៉ុបពេញទៅលើចិនដោយប្រៀបធៀបថាវានឹងខ្លាយទៅជាអាវុធដែលចិននឹងប្រើប่าមកលើអឺរ៉ុបវិញដូចរុស្ស៊ីកំពុងប្រើ បាទប្រពភធម្មពលប្រេងអូស្ម៉ាន់បាទទៅលើខាងប្រទេសអឺរ៉ុបនឹងចឹងដែរតាមក៏ពិតតែអ្វីទៅដែលជាគោលដំណងសំខាន់របស់សហភាពអឺរ៉ុបដែលហាក់ដូចជានិកឃើញរឿងរ៉ាវច្រើនអំពីឧត្តមភាពរបស់ចិនបាទបាទតាមពិតគឺគោលដៅសំខាន់របស់សហរដ្ឋសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបគឺភ័យដូចគ្នាទេតាមពិតរឿងនឹងរឿងភ័យខ្លួនឯងទេរឿងភ័យខ្លួនឯងចឹងចេះតែអង្កេតមើលភ័យខ្លួនឯងនឹងត្រង់ចេះរហូតមកដល់ពេលនេះ ខាងប្រទេសចិននៅតែរក្សាជំហរដដែលរក្សាជំហរដដែលនៅត្រង់ថាចិននៅតែមានតំណែងតំណងល្អជាមួយសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកហើយចិនក៏នៅតែមានតំណែងតំណងល្អជាមួយនឹងខាងប្រទេសរុស្ស៊ីដែរទោះបីជាខាងរុស្ស៊ីនឹងបានបើកប្រតិបត្តិការសឹកពិសេសចូលទៅក្នុងប្រទេសអ៊ុយក្រែនក៏ដោយហើយអឺរ៉ុបភ័យនឹងភ័យអញ្ចេះទេភ័យនៅត្រង់ថាខាងប្រទេសចិននឹងគឺជាប្រទេសដែលគេឃ្លាំមើលរហូតអឺរ៉ុបនឹងឃ្លាំមើលខាងចិននឹង ដោយយកចិត្តទុកដាក់មែនទែនទៅលើដំណាក់ដំណងជាមួយនឹងខាងប្រទេសរុស្ស៊ីពីព្រោះខាងអឺរ៉ុបសងកល់ថាមានតចិនទេដែលអាចសម្រាលតំនឹងទនកម្មឬក៏មានតចិនទេដែលអាចបញ្ជ ih រុស្ស៊ីនឹងកំឲ្យឲ្យមានផលប៉ះពាល់តិច ទីតនគមសេដ្ឋកិច្ចដែលខ្លួនបានដាក់ទៅលើខាងប្រទេសរុស្ស៊ីប៉ុន្តែខាងចិនមិនបានបំពេញទៅលើតនគមសេដ្ឋកិច្ចដែលអឺរ៉ុបបានដាក់ទៅលើរុស្ស៊ីទេប៉ុន្តែគាត់នៅអឺរ៉ុបនៅមើលមើលនៅត្រង់ថាចិនអាចជួយរុស្ស៊ីបានរឿងវានៅតែនឹងតែហើយក្តីបារម្ភនឹងក្តីបារម្ភនឹងគឺចំណុចទី2 ទីមួយគឺផ្នែកពាណិជ្ជកម្មនឹងឯងអឺរ៉ុបនឹងសំឡឹងមើលខ្លែកលោកចិននឹងបង្កើនកម្រិតពាណិជ្ជកម្មឬក៏លួចជួយទៅដល់ក្នុងប្រទេសទៅដល់ប្រទេសរុស្ស៊ីដោយបកាណាមួយដើម្បីសម្រាលបន្ទុកទនកម្មសេដ្ឋកិច្ចនឹងរហូតដល់ថានៅពេលអឺរ៉ុបធ្លាប់ປະមានហើយធ្លាប់ປະមានថាប្រសិនបើចិនបំពេញទនកម្មសេដ្ឋកិច្ចដែលខ្លួនបានដាក់ទៅលើប្រទេសរុស្ស៊ីហើយនោះនោះចិនក៏នឹងត្រូវរងទនកម្មសេដ្ឋកិច្ចដូចគ្នាដែរអញ្ចឹងការປະមាននឹងហើយដែលធ្វើឲ្យ ឲ្យខាងអឺរ៉ុបមិនចេះតែឃ្លាមមើលចិនក្រៃលលចិននឹងបំពេញទៅលើទំនាក់ទំនងសេដ្ឋកិច្ចដែលខ្លួនបានដាក់ទៅលើប្រទេសរុស្ស៊ីហើយក្តីបារម្ភដែលលើកមកនឹងថាការនាំចូលរ៉ែទុនធានរ៉ែធំជាតិពីពីខាងប្រទេសចិននឹងវាជាអាវុធមួយដោយដែលអឺរ៉ុបទិញតាមពុលពីរុស្ស៊ីនឹងគឺអឺរ៉ុបនឹងបារម្ភថានៅពេលខាងមុខបើមិនជាចិនបំពេញទំនាក់ទំនងអឺរ៉ុបត្រូវធ្វើតាមសន្ធិសញ្ញា ត្រូវដាក់ដំណកម្មទៅលើខាងប្រទេសចិនដែរហើយបើចិនកាត់ផ្តាច់ដោយគ្នាអញ្ចឹងដែរអញ្ចឹងរឿងវាកាន់តែធំរឿងកាន់តែធំទៅត្រង់ថាអឺអឺរបបនឹងគឺមានជំងឺកានខ្លាំងហើយគេព្រោះឥឡូវទទួលរងផលប៉ះពាល់ខ្លាំងតើឲ្យហើយចំណុចមួយទៀតទៅលើកោះໄតវ៉ាន់នោះអឺគេគេមើលឃើញថាប្រទេសចិននឹងអាចនឹងយកក្រុមឫតាមរុស្ស៊ីទៅលើកោះໄតវ៉ាន់នឹងដែរប៉ុន្តែគាត់នឹងរឿងខុសគ្នាដែរបើតាមមើលទៅគឺចិនมันអាចធ្វើมันអាចបើកប្រតិបត្តិការសឹកអីចូលទៅកោះໄតវ៉ាន់នេះទេ ពីប្រុសកោះតៃវ៉ាន់នឹងចិននឹងបើបើនិយាយពីនៅពេលបច្ចុប្បន្នហ្នឹងសម្រាប់បែបនយោបាយគឺកោះកោះតៃវ៉ាន់នឹងត្រូវចិននៅចាត់ទុកជារបស់ចិនមកផ្នែកទៅឲ្យអញ្ចឹងវាមានរឿងអីដែលត្រូវទៅវាប្រហាខេតរបស់ខ្លួននោះទេវាមិនអាចទៅរួចទេហើយចំណែកថារដ្ឋអំរេចក៏ប្រកាន់គោលជំហរដដែលដែរគេហៅថា state school គឺឈរនៅអាមេរិកប្រាប់តៃវ៉ាន់ថាកុំអោយប្រកាសឯករាជ្យប្រយ័តចិនវៃហើយក៏ប្រាប់ចិនដែរបើចិនវៃតៃវ៉ាន់អាមេរិកនឹងជួយអញ្ចឹងមានឯនៅក្រុមយ៉ាងនៅតរដ ael ចិនខាងតៃវ៉ាន់ក៏មិនអាចប្រកាសឯករាជ្យដែរហើយចិនក៏មិនដឹងទៅវៃទៅអីប៉ុន្តែគាត់ដល់រឿងនឹងវាពែពន់គ្នាអញ្ចឹងទេ ពាក់ព័ន្ធរុស្ស៊ីជាមួយចិនផងពាក់ព័ន្ធនឹងតៃវ៉ាន់ផងเติบធ្វើឲ្យសហភាពអរ៉ុបនឹងចេះតែភ័យចេះតែលើកឡើងអំពីផលប៉ះពាល់ក្រែងនៅពេលអនាគតនឹងមានតំណាក់តំណងមិនសូវល្អជាមួយនឹងខាងប្រទេសចិនបែបខាងពាណិជ្ជកម្មជាដើមនឹងដែរបងសូមអរគុណលោកស្រីមៀងនៅបន្តតាមដានអំពីបញ្ហានេះបន្តទៀតអរគុណជំរាបលាអរគុណ